កាត់ឡើងនៅក្នុងសហគមន៍របស់យើងខ្ញុំដូចជាសាលារៀនទីពេទ្យហើយនឹងផ្លូវថ្នល់ផ្សេងមានការអភិវឌ្ឍថ្មីដែលផ្ដល់ជាឱកាសឲ្យពួកយើងខ្ញុំដែលនៅជាតំបន់ឆ្ងាយដាច់ស្រយាលអាចបន្តមករៀននៅសាកលវិទ្យាល័យជាពិសេសគឺនៅក្នុងវិស័យអប់រំផងដែរដែលផ្ដល់ឱកាសយ៉ាងច្រើនឲ្យអ្នកខ្ញុំបានមករៀននៅសាកលវិទ្យាល័យផងដែរចា៎ឥឡូវនេះគឺមានការរីចម្រើនច្រើនខុសពីសម័យមុនអត់ដូចការមុនសិស្សានុសិស្សពុំមានលទ្ធភាពអាចមករៀនដល់សាកលវិទ្យាល័យជាពិសេសគឺក្មេងស្រីដូចជានាងខ្ញុំគឺមានការឲ្យតម្លៃទៅលើក្មេងប្រុសខ្លាំងជាងក្មេងស្រីអញ្ចឹងក្មេងស្រីមិនអាចមករៀនបានខ្ពង់ខ្ពស់ដូចជាក្មេងប្រុសទេតាមទស្សនៈរបស់ឪពុកម្ដាយដែលនៅតាមទីជនបទតែឥឡូវនេះគឺខ្ញុំគិតថាមានការរីកចម្រើនច្រើនដោយសារពួកយើងមានសិទ្ធិស្មើគ្នារវាងមនុស្សប្រុសនិងមនុស្សស្រីហើយអាចបន្តការសិក្សាអាចធ្វើការងារផ្សេងបានដូចគ្នាទាំងអស់ហើយការអភិវឌ្ឍក៏មានការរីកចម្រើនច្រើនផងដែរចា៎ក្នុងនាមខ្ញុំជានិស្សិតខ្ញុំមានសេចក្តីត្រេកអរនិងសូមថ្លែងអំណរគុណដល់ប្រមុខរដ្ឋមន្ត្រីប្រមុខដឹកនាំចាដែលបានអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនសុខសន្តិភាពផ្សេងទៀតដែលជាឱកាសដល់ពួកនាងខ្ញុំអាចមានការសិក្សាបានខ្ពង់ខ្ពស់ផងដែរចាអ្វីដែលរីកចម្រើនគឺមើលឃើញផ្លូវថ្នល់ស្អាតជាងមុននិងទីកន្លែងរមណីយដ្ឋានកំសាន្តច្រើនជាងមុនដែលធ្វើឲ្យមានភ្ញៀវទេសចរមកក្នុងប្រទេសកម្ពុជាយើងច្រើនដែលអាចមានឱកាសឲ្យយើងបង្កើតមុខរបររស់ស៊ីឬក៏ធ្វើការងារដើម្បីជាចំណូលបន្ថែមក្នុងការគ្រប់គ្រងការរៀនសូត្ររបស់យើងសូមថ្លែងអំណរគុណដល់ប្រមុខរដ្ឋាភិបាលដែលបានពង្រីកប្រទេសជាតិឲ្យកាន់តែរីកចម្រើនសម្រាប់សង្គមជាតិបច្ចុប្បន្នមានការរីកចម្រើនខ្លាំងផ្នែកវិស័យអប់រំផ្លូវថ្នល់សាលារៀនមន្ទីរពេទ្យដូចជាថ្ងៃនេះមានសមិទ្ធផលថ្មីទៀតគឺស្ពានបណ្ដែតទឹកដែលរដ្ឋាភិបាលធ្វើសម្រាប់គោលដៅទេសចរក្នុងខេត្តសៀមរាបផ្ទាល់ខ្ញុំសូមថ្លែងអំណរគុណដល់រដ្ឋាភិបាលដែលបានដឹកនាំប្រទេសឲ្យមានការរីកចម្រើនដូចសពថ្ងៃរដ្ឋាភិបាលរបស់យើងបានយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះវិស័យអប់រំពីព្រោះថាការអប់រំគឺមានសារៈសំខាន់ក្នុងការចូលរួមចំណែកក្នុងការអភិវឌ្ឍធនធានមនុស្សហើយក៏អាចចូលរួមចំណែកយ៉ាងខ្លាំងក្នុងការចូលរួមអភិវឌ្ឍប្រទេសជាតិយើងឲ្យរីកចម្រើនដោយប្រទេសអន្តរជាតិដទៃទៀតផងដែរប្រទេសរបស់យើងនឹងមានការអភិវឌ្ឍដូច្នេះហើយថ្នាក់ដឹកនាំបានយកចិត្តទុកដាក់បានផ្ដល់តម្លៃទៅលើការសិក្សាជាសំខាន់តាមការយកឃើញរបស់ខ្ញុំសង្គមយើងបច្ចុប្បន្នវាមានការលូតលាស់និងការអភិវឌ្ឍយ៉ាងខ្លាំងមានដូចជាសប្តាហ៍ថ្ងៃមានសាលារៀនផ្លូវថ្នល់វត្តអារាមជាច្រើនដោយគោលនយោបាយរដ្ឋាភិបាលមួយឃុំអាចមានបឋមសិក្សាមួយសាលារៀនវត្តអារាមជាច្រើនរាល់ថ្ងៃនៅតាមជនបទដាច់ស្រយាលប៉ុណ្ណាក៏ដោយក៏អាចមាននៅមណ្ឌលសុខភាពឬសាលារៀននិងនិយាយរួមទៅវិស័យអប់រំជាស្នូលរដ្ឋាភិបាលបានអភិវឌ្ឍខ្លាំងការសិក្សារបស់នាងខ្ញុំគឺក្រាន់បើជាងពីមុននាងខ្ញុំអត់សូវជារៀនបានដដល់ទេព្រោះដោយសារការខ្វះខាតនៃជីវភាពចាតែសប្តាហ៍ថ្ងៃនាងខ្ញុំបានពេញការសិក្សារហូតធ្វើការបដារៀនបដាចាពីមុនគឺជីវភាពគ្រួសារគឺពិបាកដោយសារអត់មានមធ្យោបាយធ្វើដំណើរទៅសាលារៀននៅឆ្ងាយតែឥឡូវសាលារៀននៅជិតអញ្ចឹងគ្រប់គ្នាអាចចូលរៀនបានហើយនឹងមានសាលារៀនគ្រប់ទីកន្លែងឆ្នេះពួកគេអាចធ្វើដំណើរទៅជិតពួកសាលារៀននៅជិតផ្ទះហើយពួកគេគឺងាយស្រួលក្នុងការធ្វើដំណើរបណ្ដាមកពីរដ្ឋាភិបាលបានជួយជំរុញដល់វិស័យអប់រំដើម្បីកសាងសាលារៀនមន្ទីរពេទ្យផ្លូវថ្នល់ងាយស្រួលក្នុងការធ្វើដំណើរដើម្បី